តក្នុងចិត្តចារឿងស្នេហ៍មិនពិតប្រដិតជីវិតឲ្យខ្លោចាប្រព្រឹត្តគ្មានក្តីមេត្តាជឿលំចិនដារកខ្មៅលោកកាក្រៃណាព្រះអង្គសំលេងប្រហាចិត្តខ្ញុំចង់ស្រែកត្រយំប្រាប់ថាទុកខ្ញុំទុករឿងស្នេហ៍ថាខ្ញុំនៅស្រឡាញ់បងអូនគេងសោកាឯនៅប្រែជាបងបងភ្លេចអង្គព្រះពីផាត់មកនំទៀងទុកសោចិនដាវិយកសោកសើព្រោះស្នាលឹកខើញប់មួយនៅក្រោមដួងកាយបងបានស្បន់ស្បាយថាចិត្តបងស្នាស្នេហ៍តែរូបស្រីនៅស្រឡាញ់បងតែហួក្តីបំណងព្រោះតែរូបបងរៀបការគូថ្មីអូនសួរគេញុំអាឡៃយំលុំដល់ស្អីព្រោះអីយើងគ្មាននិស័យជីត្រីសេកងបានប្រំព្រៀបប្រាចាំប្រកល្យានជាគូវិសនាលើក្រោមរស្មីចារនីអែបភ្លឺថ្លាប្រំឆ្នេរចលសាដែលហោរហើយពីត្រីសេកងត្រួយអនក្នុងចិត្តនេះហងមិនស្និទ្ធស្នេហ៍ស្នេហ៍ចាំបានអើយញៀងតើណាបាត់ដំណឹង
ងស្រោបាអ្នកថ្មីពេលនេះតើដឹងខ្លួនថាអូនជាអ្នកខំចង់លិងកុំហងវិលរកជីវ៉ាស្រោណោះថ្ងៃចាក់ចេញពេញដោយទឹកនេត្រាឥឡូវដឹងថាគ្មានថ្ងៃឲ្យពពរជួបចរណៃ